អាញាធរប្រកាសខេត្តចំនួន4ឲ្យប្រយ័ត្នចំពោះទឹកចំនួននៅរយៈពេលប្រមាណថ្ងៃខាងមុខនេះជាការពិតណាស់ទឹកចំនួននៅតាមបណ្ដាខេត្តមួយចំនួននៅក្នុងប្រទេសកម្ពុជាដូចជាខេត្តព្រះសីហនុខេត្តក្រចេះខេត្តស្ទឹងត្រែងដែលបានកើតឡើងដោយសារតែភ្លៀងធ្លាក់ក្នុងកម្រិតពីជាង100ទៅ200មីលីម៉ែត្រនិងថមថយទៅវិញនៅវេលាយប់ថ្ងៃអង្គារទី17ខែកញ្ញាឆ្នាំ2024កន្លងទៅនេះដោយឡែកនៅក្នុងប្រទេសកម្ពុជានៅមិនទាន់ប្រឈមនៅឡើយនោះទេទៅនឹងទឹកចំនួនទន្លេមេគង្គឥទ្ធិពលព្យុះយ៉ាទីនឹងមកដល់ប្រទេសកម្ពុជាក្នុងរង្វង់ 2-3 ថ្ងៃខាងមុខនេះនេះបើតាមការបញ្ជាក់ពីលោកច័ន្ទយុធាដែលជារដ្ឋលេខាធិការនិងជាអ្នកណែនាំពាក្យក្រសួងធនធានទឹកនិងឧតុនិយមអ្នកណែនាំពាក្យរូបនេះបានដឹងថាខេត្តចំនួន4នៅតំបន់ទន្លេមេគង្គលើរបស់ប្រទេសកម្ពុជាដូចជាខេត្តកោះចេះស្ទឹងត្រែងកំពង់ចាមនិងត្បូងឃ្មុំត្រូវជួនដំណឹងឲ្យមានការប្រុងប្រយ័ត្នចំពោះគ្រោះទឹកចំនួននេះអ្វីដែលយើងគួរឲ្យព្រួយបារម្ភបន្ថែមឬយកចិត្តទុកដាក់បន្ថែមក្រៅពីទឹកចាស់ដែលបានធ្លាក់ជោកជាំកណ្ដោយសារតែឥទ្ធិពលព្យុះយ៉ាហ្គីនៅថ្ងៃទី18នេះនឹងមានវិសម្ពាធមួយបាទ KD វិសម្ពាធនេះគឺវាឥទ្ធិពលប្រហាក់ប្រហែលនឹងកូនព្យុះវាខុសគ្នាជាការខុសគ្នាមួយណត់ពីរណត់អីប៉ុណ្ណឹងគេអញ្ចឹងវានឹងធ្វើដំណើរទៅដល់អាចនៅថ្ងៃទី20ទៅដល់ឆ្នេរប្រទេសវៀតណាមភាគកណ្ដាលបាទអតិពលរបស់វិសម្ពាធនឹងធ្វើឲ្យមានភ្លៀងធ្លាក់បន្ថែមទៀតនៅក្នុងតំបន់ផ្ទៃរងទឹកភ្លៀងរបស់មេគង្គចឹងទេគឺបានន័យថាអាចចាស់យើងអត់ទាន់បានដោះរួចទេអាចថ្ងៃទី20នេះគឺនឹងមានបន្ថែមទៀតចឹងទេគឺសូមអំពាវនាវមានការប្រុងប្រយ័ត្នដែរចំពោះខេត្តទាំង4នៅតំបន់មេគង្គលើរបស់កម្ពុជាគឺស្ទឹងត្រែងកោះចេះត្បូងឃ្មុំនិងខេត្តកំពង់ចាមដែលអាចនឹងឈានដល់កម្រិតប្រកាសឲ្យមានការប្រុងប្រយ័ត្នហើយក្រសួងកំពុងតែបន្តតាមដានយ៉ាងជោគជ័យដាក់ទាំងស្ថានភាពកម្ពុជាទឹកក៏ដូចជាស្ថានភាពអាកាសធាតុដែលធ្វើឲ្យមានធ្លាក់ភ្លៀងហើយប្រសិនមកមានព័ត៌មានអីបន្ថែមទៀតក្រសួងនឹងអាប់ដេតជូនជាបន្តបន្ទាប់បាទពាក់ព័ន្ធទៅនឹងបញ្ហាបង្ការទឹកចំនួននេះផងដែរនៅព្រឹកថ្ងៃទី18កញ្ញាប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានដាក់បទបញ្ជាឲ្យអាជ្ញាធរគ្រប់លំដាប់ថ្នាក់និងកងកម្លាំងប្រដាប់អាវុធត្រៀមកម្លាំងសង្គ្រោះប្រជាពលរដ្ឋដែលរងគ្រោះដោយគ្រោះធម្មជាតិនៅពេលខាងមុខនេះការដាក់បញ្ជានេះធ្វើឡើងនៅគ្រាដែលស្ថានភាពប្រទេសក្នុងតំបន់មួយចំនួនកំពុងតែជួបមនុស្សគ្រោះទឹកចំនួនដោយសារតែឥទ្ធិពលប្រព័ន្ធវិសម្ពាធទាបចាប់ពីថ្ងៃទី18ដល់ថ្ងៃទី23ខែកញ្ញាឆ្នាំ2024នៅក្នុងសារសម្លេងពិសេសមួយដែលត្រូវបានផ្សព្វផ្សាយដោយសម្ដេចធិបតីហ៊ុនម៉ាណែតគឺបានណែនាំដល់បណ្ដាថ្នាក់ដឹកនាំក្រសួងស្ថាប័នអបាលអភិបាលរាជធានីខេត្តនិងកងកម្លាំងប្រដាប់អាវុធទាំងអស់ឲ្យត្រៀមលក្ខណៈសម្រាប់អន្តរាគមន៍ជួយសង្គ្រោះប្រជាពលរដ្ឋនៅក្នុងករណីគ្រោះទឹកជំនន់មានការកើតឡើងដោយយថាហេតុជូនចំពោះអៃដមលោកជំទាវជាថ្នាក់ដឹកនាំក្រសួងស្ថាប័នថ្នាក់ជាតិអភិបាលគណៈអបាលរាជធានីខេត្តនិងបណ្ដាកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទដោយសារឥទ្ធិពលព្យុះបានធ្វើឲ្យមានភ្លៀងធ្លាក់ច្រើនជាបន្តបន្ទាប់ដែលបង្កការលិចលង់នៅបណ្ដាប្រទេសជិតខាងយើងអាស្រ័យហេតុនេះសូមឲ្យដំលោកជំទាវអភិបាលនៃគណៈបារីទនីខេត្តទាំងអស់បង្កើនការយកចិត្តដឹកដាក់ប្រុងប្រយ័ត្នខ្ពស់តាមដានឲ្យជាប់និងដោះស្រាយឲ្យទាន់ពេលវេលានៅក្នុងករណីដែលមានទឹកជំនន់ប៉ះពាល់នៅក្នុងភូមិសាស្ត្រទទួលខុសត្រូវរបស់ខ្លួនជាពិសេសយកចិត្តទុកដាក់ទៅលើការជួយសង្គ្រោះអាយុជីវិតនិងទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋដែលរងផលប៉ះពាល់ក្នុងនាមប្រមុខរដ្ឋាភិបាលខ្ញុំសូមចេញបទបញ្ជាអាយដមអគ្គមេបញ្ជាការនៃកងយោធពលខេមរៈភូមិន្ទអាយដមអគ្គស្នងការនគរបាលជាតិត
ដែលត្រៀមកម្លាំងមជ្ឈបាយនិងសម្ភារៈដើម្បីធ្វើអន្តរាគមន៍សង្គ្រោះតាមការចាំបាច់អាដាមទេសរមត្រីគុនគីមអនុប្រធានទី1គណៈកម្មការជាតិគ្រប់គ្រងគ្រោះមហន្តរាយបន្តតាមដានឲ្យជាប់ជាមួយគណៈអភិបាលរាជធានីខេត្តនឹងត្រូវកំណត់ជាស្រេចនៅទីទួលសុវត្ថិភាពក៏ដូចជាការចាត់វិធានការសម្របសម្រួលនិងត្រៀមកម្លាំងជួយបាយអន្តរាគមន៍សង្គ្រោះបន្ថែមអាដាមអគ្គមន្ត្រីស្ពីចាអនុពលមនីរតក៏ដូចជាស្ថាប័នពាក់ព័ន្ធត្រូវត្រៀមនៅស្បៀងនិងសម្ភារៈបរិក្ខារចាំបាច់ដែលត្រូវបញ្ចេញទៅឲ្យវិជាពលរដ្ឋរងគ្រោះដោយសារទឹកជំនន់នៅក្នុងករណីមានការស្នើសុំពីរាជធានីខេត្តក្រសួងធនធានទឹកនិងអតនិយមត្រូវដាំដានជាប់ជាប្រចាំអំពីការវិវត្តនៃកម្ពស់ទឹកនិងធ្វើការសហការជាមួយស្ថាប័នពាក់ព័ន្ធនិងរដ្ឋបាលរាជធានីខេត្តដើម្បីអន្តរាគមន៍ឱ្យបានទាន់ពេលវេលាក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងស្ថាប័នពាក់ព័ន្ធត្រូវត្រៀមស្រូវពូជនិងសម្ភារៈចាំបាច់នានាក្នុងករណីដែលមានផលប៉ះពាល់ធំដែលបង្កឱ្យមានការខូចខាតដល់ដំណាំរបស់ប្រជាពលរដ្ឋចាំបាច់ត្រូវជួយស្ដារឡើងវិញទទួលគោលការណ៍នេះសូមឱ្យដំលោកជំទាវចាត់តាំងអនុវត្តឱ្យបានទាន់ពេលវេលានិងប្រកបដោយប្រសិទ្ធភាពពោះសូមអរគុណសូមជម្រាបថាក្រសួងធនធានទឹកនិងអូតូនិយមបានបញ្ជាក់នៅក្នុងសេចក្តីជូនដំណឹងរបស់ខ្លួនថាចាប់ពីថ្ងៃទី18ដល់ថ្ងៃទី23ខែកញ្ញាឆ្នាំ2024កម្ពុជាត្រូវទទួលរងនៅវិសម្ពាធនៅសមុទ្រចិនខាងត្បូងនិងបន្តមកដល់ភាគកណ្តាលនៃប្រទេសវៀតណាមនិងអាងទន្លេមេគង្គក្នុងស្ថានភាពបែបនេះធ្វើឲ្យកម្ពុជាទទួលរងនៅភ្លៀងធ្លាក់លាយឡំដោយខ្យល់កន្ត្រាក់បោកបក់យ៉ាងខ្លាំងខុសពីធម្មតានៅទូទាំងប្រទេសជាក់ស្ដែងបណ្ដាខេត្តមួយចំនួនរបស់កម្ពុជាកំពុងទទួលរងទឹកជំនន់ដូចជាខេត្តព្រះសីហនុកោះចេះស្ទឹងត្រែងគណៈដែលខេត្តកំពង់ចាមនិងត្បូងឃ្មុំត្រូវជូនដំណឹងឲ្យមានការប្រុងប្រយ័ត្នខ្ពស់ចំពោះគ្រោះទឹកជំនន់នេះ